មនុស្សជាទីស្រឡាញ់រស់ឡើងវិញក្រោយពីសូត្រមន្តអាគមអេអេសិនយើងនឹងសងសឹកគ្រប់លោកនឹងរំជួយដោយភាពភ័យខ្លាចយើងត្រូវមកជួយវាបានដល់ឡើងខ្ញុំតែសូមបញ្ឈប់តែអ